សម្ដេចតេជោហ៊ុនសែនប្រកាសជ្រិះផ្លូវការប្រើប្រាស់បណ្ដាញសង្គម Twitter របស់ក្រុមហ៊ុនមហាសេដ្ឋីអ៊ីឡុនម៉ាសយោងតាមការចុះផ្សាយរបស់ក្រសួងពលរដ្ឋបានឲ្យដឹងថាថ្មីថ្មីនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជាបានប្រកាសប្រើប្រាស់ជ្រិះផ្លូវការបំផាមនៅគណៈនៃ Twitter នៅលើបណ្ដាញសង្គមដើលកំពុងប្រើដូចជា Telegram YouTube និង TikTok ក្នុងសេចក្តីជូនដំណឹងតាម Telegram នៅថ្ងៃទី8កក្កដា2023កន្លងទៅសម្តេចដាជោបានសរសេរថាសូមជូនដំណឹងដល់បងប្អូនជនរួមជាតិថាខ្ញុំមានគណនី Twitter យូហើយតែមិនបានប្រើដោយទួលលំទូលលាយចាប់ពីពេលនេះតទៅខ្ញុំនឹងប្រើប្រាស់ជាផ្លូវការបន្ថែមលឿនបណ្ដាញ Telegram YouTube TikTok ដែលខ្ញុំកំពុងប្រើសម្តេចដាជោបានឲ្យដឹងដែរថា ថ្ងៃស្អែកថ្ងៃទី9កក្កដា2023ខ្ញុំដឹងហើយព្រះមហាក្សត្រដើម្បីចូលរួមពិធីបុណ្យរុក្ខតិវីនៅខេត្តកំពង់ឆ្នាំងចា៎ទៅនេះសម្តេចបានប្រកាសជាផ្លូវការសម្តេចបានប្រើប្រាស់នៅគណនី Twitter បន្ថែមទៀតហើយដែលជាគណនីដូចជា Facebook ផងដែរដូច្នេះបងប្អូនក៏អាចដោនឡូតហើយបង្កើតគណនីប្រើប្រាស់ដោយ Facebook បាន